លេចឮដំណឹងថា Manchester United ដាក់សំណើ62លានផោនចង់ទិញ Aubameyang ទុកជំនួស Lukaku.ក្លឹបបាល់ទាត់បីសាច់ក្រហម Manchester United បានដាក់សំណើ62លានផោនដើម្បីផ្ទេរយកខ្សែប្រយុទ្ធរបស់ក្រុម Arsenal គឺកីឡាករ Premier League Emerick Aubameyang នេះបើតាមសេចក្តីរាយការណ៍ពីប្រទេសអ៊ីតាលី ក្លឹបបាល់ទាត់ Inter Milan របស់លោក Antonio Conte ស្ថិតក្នុងដំណាក់កាលចរចាជាមួយ Manchester United ដើម្បីរកលទ្ធភាពទិញយក Lukaku.ការដែលលូកាកូគ្រោងនឹងចាក់ចេញពីបីសាយក្រហមបែបនេះសារព័ត៌មានអ៊ីតាលីបានចុះផ្សាយថា Manchester United កំពុងតាក់ទងជាមួយ Arsenal ក្នុងការផ្ទេរយកខ្សែប្រយុទ្ធ Aubameyang តាមការដឹងពី Arsenal ទទួលយកសំណើ62លានផោនខណៈក្លឹបជាយឹមចង់ទុក Aubameyang ដែលជាអ្នកទាត់បញ្ចូលទីច្រើនជាងគេរបស់ពួកគេកាលពីរដូវកាលមុនចំពោះរឿងរ៉ាវលូកាកូក្លឹប Manchester United ប្រាប់ Inter Milan ថាមាន75លានផោនទើបអាចយកកីឡាកររបស់ពួកគេបានគ្រូបង្វឹកជូហ្គិនក្លប់ប្រាប់ពីវេលាដែលអាចចាកចេញពី Liverpoolរយៈពេលកាលពី4ឆ្នាំមុនថ្ងៃទី8ខែតុលាឆ្នាំ2015លោកជូហ្គិនក្លុបបានយល់ព្រមចុះកុងត្រាដឹកនាំលីវើពូលជំនួសតំណែងលោក Brendan Rodgers ដែលត្រូវក្លឹបបញ្ឈប់ពីតួនាទីរយៈពេល4ឆ្នាំមកនេះក្លបបាននាំក្រុមរហ័សនាមថាហុងក្រហមឡើងវាប្រេចប្រត់ Europa League, League Cup និង Champions League តែ3លើកដំបូងរបស់លោកសុទ្ធតែរងបរាជ័យទាំងអស់ទៅតែឆ្នាំ2019នេះអ្នកចាត់ការសញ្ជាតិអឺឡម៉ង់បានកសាងស្នាដៃធំធេងជួយក្លឹបរងជើងឯកលីកនិងឈ្នះឆាំពីនលីកជាលើកទី6នៅពេលដែលអ្នកសារព័ត៌មានស៊ូពាក់ព័ន្ធនឹងអាយុការងាររបស់លោកនៅលីវើពូលបរិវ័យ51ឆ្នាំបាននិយាយថាពួកយើងនឹងដឹងថាខ្ញុំនៅដឹកនាំលីវើពូលដល់ពេលណាអាចថាយ៉ាងហោចណាស់3ឆ្នាំទៀតនេះគឺជាចម្លើយ។